ក្តៅក្តៅកម្លាំងប្រដាប់អាវុធរាប់សិបនាក់កំពុងតែឡោមព័ទ្ធខ្មាន់កំភ្លើងអាកាមនាក់ដែលបាញ់បោះរហូតទៅដល់ជើងម្ភៃគ្រាប់បងប្អូនជាទីគោរពរាប់អានខ្មាន់កំភ្លើងដែលថែរក្សាកំភ្លើងប្រភេទវែងអាកាស្វ័យបត់មួយគ្រឿងបានបាញ់សំដៅទៅលើមេឃរហូតទៅដល់ម្ភៃគ្រាប់ហើយក៏រត់គេចខ្លួនបាត់ស្រមោល ហើយយកកំភ្លើងទៅលាក់ទុកនៅក្នុងព្រៃក៏ត្រូវបានសមត្ថកិច្ចកំពុងតែតាមស្វែងរកយ៉ាងជោគជិតទុកដាក់ចំពោះសកម្មភាពនេះគឺនៅក្នុងគោលបំណងចាប់គេយកមកផ្ដន់ទាទោតាមផ្លូវច្បាប់ដោយសារតែការប្រើប្រាស់អាវុធដោយខុសច្បាប់ជាពិសេសគឺបានប្រើប្រាស់អាវុធប្រភេទអាកា41ប្រភេទស្វ័យបត់ដែលកំពុងតែបង្កឲ្យមានការផ្ទះផ្អល់បើយោងទៅតាមការបញ្ជាក់ប្រភេទអាកានៃអាវុធនេះ គឺជន់បង្កខាងលើនេះបានផឹកស៊ីស្រវឹងស្រែស្រឹងស្រឹងហើយបានខឹងសម្បានឹងទាស់ពាក្យសម្ដីគ្នានៅក្នុងវងផឹកស៊ីក៏បាញ់ជាង20គ្រាប់ផុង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 ធ្វើឲ្យភ្នាក់ផ្អើលយ៉ាងខ្លាំងដល់សមត្ថកិច្ចនិងតាមរោគមច្ឆាអាវុធនោះកងកម្លាំងប្រដាប់អាវុធគ្រប់ស្ថាប័នរាប់សំណាក់កំពុងតែសហការគ្នាឡោមព័ទ្ធនិងរករកខ្មាន់កំភ្លើង អាកាមនៈដែលកំពុងតែពួនសងំលាក់ខ្លួននៅក្នុងព្រៃបន្ទាប់ពីបាញ់រះជាង20គ្រាប់ផ្អល់អពរដ្ឋនៅក្នុងភូមិនេះបើយោងទៅតាមលោកម៉ែនឌីមអតិការស្រុកសំឡូតបានប្រាប់ឲ្យដឹងតាមទូរស័ព្ទនៅព្រឹកថ្ងៃទី8ខែធ្នូឆ្នាំ2021នេះលោកម៉ែនឌីមលោកបានប្រាប់ថាកងកម្លាំងនគរបាលកងកម្លាំងអតិការស្រុក កងកម្លាំងនគរបាលវរៈការពារព្រំដែនក្នុងកងកម្លាំងយោធាផងប្រមាណជា50នាក់បាននឹងកំពុងតែរុករកនៅក្នុងព្រៃដែលកម្មាន់កំភ្លើងម្នាក់កំពុងតែសងំលាក់ខ្លួនក្រោយពីប្រើប្រាស់កំភ្លើងអាកាបាញ់រះគ្មានត្រាប្រណីផ្អល់អស់អ្នកភូមិកាលពីថ្ងៃទី2 ប៉ុន្មានជាពីថ្ងៃមុន ភេទប្រុសអាយុ 34 ឆ្នាំរស់នៅក្នុងភូមិអូស្ងួតឃុំតាសាំងស្រុកសំឡូតនៃខេត្តបាត់ដំបងជននេះគឺបានប្រើប្រាស់កំភ្លើងប្រភេទអាកា 47 ស្វ័យបត់បាញ់រះទៅលើមេឃជាង2គ្រាប់បាទសំទោចជាង20 គ្រាប់នឹងបង្កឲ្យមានការផ្ទះផ្អើលដល់ពេញភូមិកាលពីយប់ថ្ងៃទី 6 ខែធ្នូឆ្នាំ 2021 នៅមុខផ្ទះរបស់ខ្លួនក៏ប៉ុន្តែពុំមាននរណាម្នាក់ដឹងអំពីមូលហេតុ នៃការបាញ់រះឡើងលើមេឃនេះទេតែបើយោងទៅតាមការបញ្ជាក់របស់ក្រុមគ្រួសារគាត់បានខ្សឹបប្រាប់ថាគឺដោយសារតែកូនជននេះគឺបានលាក់កំភ្លើងនេះយូរណាស់មកហើយហើយបានផឹកស៊ីស្រវឹងស្រាស្រឹងស្រឹងតែបើយោងទៅតាមប្រភពខ្លះថាជននេះមានសតិមិនប្រក្រតីជាដើមបើយោងទៅតាមក្រុមគ្រួសារបានប្រាប់សមត្ថកិច្ចពេលខ្លះឃើញឈ្មោះសកុងហ្នឹងឯង មានចរិតកាចគួរឲ្យព្រួយបារម្ភដូចមនុស្សប្រស័យប្រសាទជាដើមគាត់តែងតែអុកលុកលោឡាបង្កបញ្ហាដល់គ្រួសារនិងជាមួយនឹងអ្នកដទៃម្ដងម្កាលនៅក្នុងអ្នកភូមិបើយោងទៅតាមសាច់ញាតិបានបញ្ជាក់ថានៅយប់ថ្ងៃកើតហេតុគឺក៏បានឃើញគាត់បង្ហាញចរិតកាចគួរឲ្យព្រួយបារម្ភដើរស្រែកលោឡាតែពុំមាន ចន្លោះជាមួយនឹងណាណាម្នាក់ទេហើយសូម្បីតែពាក្យសម្ដីក៏គ្មានអ្នកស្រាប់តែនៅសុកសុកនឹងក៏គាត់នឹងបានទាញកំភ្លើងអាកាបាញ់រះទៅលើមេជឿបន្តបន្ទាប់ដែលធ្វើឲ្យផ្អើលអស់អ្នកភូមិតែមិនដឹងថាគាត់នឹងបានកំភ្លើងនោះមកពីណាទេលោកម៉ែនរីមអតិការស្រុកសំឡូតលោកបាននិយាយថាបើយោងទៅតាមការធ្វើការសាកសួរប្រភពដដែលនានាពីអ្នកភូមិឈ្មោះសុកគងនឹងគឺបានលាក់ទុកកំភ្លើងអាកាប្រភេទ 42 ស្វាយបត់នេះគឺច្រើនឆ្នាំមកហើយជាមួយនឹងក្របជាច្រើនផ្សេងទៀតលោកបានបន្តថាបើយោងទៅតាមសួរនាំអំពីក្រុមគ្រួសារគឺនៅយប់ថ្ងៃកើតហេតុជននេះគឺគ្មានរឿងអ្វីកើតឡើងទេតែមានចរិតកាចគឺខឹងសម្បាហើយមានការផឹកស៊ីខ្លះហើយលោកនឹងថាដំបូងគឺជននេះបានបាញ់ប្រមាណគ្រាប់ប៉ុណ្ណោះលួចបន្តិចក្រោយមកទៀត ក៏ស្រាប់តែបាញ់រះរហូតទៅដល់ជើងម្ភៃគ្រាប់ធ្វើឲ្យផ្អើលអស់អ្នកភូមិលោកអតិការនគរបាលលោកបានបញ្ជាក់ថាក្រោយពេលបាញ់រះលើមេឃជននេះគឺបានរត់ចូលព្រៃបាត់ខាងក្រោយផ្ទះទាំងកណ្ដាលយប់ដើម្បីគេចខ្លួនពីសមត្ថកិច្ចរហូតដល់ព្រឹកថ្ងៃទី8ខែធ្នូនេះកងកម្លាំងសមត្ថកិច្ចចម្រុះបាននឹងកំពុងតែរុករកនៅក្នុងព្រៃនៅក្នុងតំបន់ខាងលើដើម្បីស្វែងរកខ្មាន់កំភ្លើង ដល់គ្រោះថ្នាក់រូបនេះក៏ប៉ុន្តែយ៉ាងណាលោកអតិការបានបញ្ជាក់បន្ថែមថាពេលនេះកំភ្លើង
cứ nơi tại miền cả là này lòng bọn tại mình toàn hiên đô cổ đô kháng bí tế rồi chôn đi miền cầm lớn vay nửa khăn ông đầy hai miền tàng cọp trăm sành tiền đôi chân này xa mặt tất cả dưỡng cầm bông tay pra vị thí sản ôi con trái châu tớ luôn lộm nằm bay xong rộp xong ruồn thua giang nạ đọ hốt vô cầm lớn vì khăn ông đầy sẵn hai chư viên cao bởi chốm nâng tu áo vốt đại khăn nìa nôm ở miền cổ tên thường thường hai nơi khốn nông phong này, bố tả bà cất trương mong ngay tìm rằm bây khai thân ni. Kế đăng thác khám ăn cầm lương nú, còn bông tay sẵn ngom lạc luôn nơi khốn nông bây kháng cao bí tế hẳn lại tế. Đối chân nông bố rằm miên đi miên bản năng, đảm bây tổ tư bàn nông bố rằm miên thamay bản thêm tiết, xong subscribe đừng like.